بسم الله الرحمن الرحيم. الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين. أما بعد, Assalamualaikum warahmatullahi taala wabarakatuh. Pemuk Islam tak ngah jati serlain. Yang jua dal masalah dan diji ampi pel weli ning ti kalaing ko do che lekhan samrap ka samleh sat pepon ning ka thua haji ni. Samrap haji tamatu hai ning haji qiran. Ke pel weli ke ka samleh sat កូរបានរបស់គាត់ឬក៏កូរបានសម្រាប់ការធ្វើហាជីនេះគឺចាប់ដើមពីពេលបន្ទាប់ពីសម្បះយ៉ាងរយៈហាជីហើយរហូតដល់3ថ្ងៃមានចុងថ្ងៃនៃថ្ងៃតេស្រិកមួយថ្ងៃទី13បន្ទាប់ពីអាសាឌមានន័យថាក្រោយពីថ្ងៃទី13មានបន្ទាប់ពីវកទូអាសាឌធ្វើម៉េចឲ្យបញ្ចប់មុនថ្ងៃលិចនៃថ្ងៃទី13នេះគឺជាពេលវេលាសម្រាប់ការសម្លេះសัตว์ហយីតមតុដោយឡែកប្រសិនបើការសម្លេះសัตว์សម្រាប់ការពិន័យដោយសារគាត់ធ្វើខុសប្រការវយិបនៅក្នុងការធ្វើហយីដូចជាសម្លៀកបំពាក់ដែលគាត់ពាក់បរោះហ្នឹងគាត់បែរទៅជាពាក់សម្លៀកពាក់ដែលមានថ្នេរដូចយើងបានរំលឹកគ្នាហើយគឺប្រការទាំងអស់នេះគឺអាចខុសអញ្ចឹងពេលហ្នឹងគឺគាត់ត្រូវតែពិន័យដោយការសម្លេះសัตว์មួយក្បាលហើយការសម្លេះសัตว์នេះជាប្រការវយិបដើម្បីឲ្យដើម្បីបំពេញឬក៏ជំនួសនៅការកំហុសរបស់គាត់ជាងការសម្លេះសัตว์តាមរយៈនៃការកំហុសរបស់គាត់នេះគឺអត់ចាំដល់ថ្ងៃទីអត់ថ្ងៃសម្បះយ៉ាងរយៈហើយទេគឺខុសនៅពេលណាគាត់អាចសម្លេះនៅពេលនឹងបាននេះគឺសម្រាប់តើទៅនឹងបញ្ហាកំហុសក្រៅពីការប្រភេទហយីតមតុណហយីគិរនដែលគាត់បានបញ្ចប់ហើយដោយឡែកតកតូននឹងបញ្ហាកំហុសដែលកើតឡើងដោយសារការមានអ្វីមួយមករារាំងប្រការវិជ្ជារបស់គាត់មានមូលហេតុចាំបាច់ណាមួយដែលធ្វើឲ្យគាត់មិនអាចបន្តធ្វើហយីបានដោយដែលបានរំលឹកគ្នាក្នុងមេរៀនមួយដែលបានរំលឹកគ្នាដោយសារបើសិនជាជួបបញ្ហាឧរាគាត់ឈឺមិនអាចបន្តការធ្វើហយីបានទៀតទេអញ្ចឹងគាត់ត្រូវតែបដូរសម្លៀកបំពាក់របស់គាត់មកស្លៀកពាក់សម្លៀកបំពាក់ដែលមានថ្នេរដើម្បីព្យាបាលដើម្បីអីទៅឬក៏គាត់អាចថាបោះបង់ការធ្វើហយីរបស់គាត់ឆ្នាំនឹងមិនអាចធ្វើបានទេឬក៏ធ្វើអំរោះនៅពេលហ្នឹងมันអាចធ្វើបានអញ្ចឹងគាត់មូលហេតុនេះគឺគាត់ត្រូវតែសម្លេះសัตว์មួយក្បាលអាចថាជាពពែឬក៏សัตว์ធំដូចជាអន្តើឬក៏គោអាហ្នឹងគឺអាចធ្វើបានដូចគ្នាដោយយោងទៅតាមបន្ទូលរបស់អល់ឡោះដោយដែលយើងបានរំលឹកកាលពីមេរៀនខាងមុនថាដែលអល់ឡោះបានមានបន្ទូលថាហ្វអិនអូសិរតុមហ្វមេស្តៃសរមីអលហាឌីមានន័យថាបើក្នុងករណីអ្នកដែលត្រូវបានរារាំងដោយប្រការណាមួយគឺបុគ្គលនោះអាចសម្លេះសัตว์ណាមួយក្នុងចំណោមប្រភេទសัตว์ពិហណៈនេះជំនួសការបោះបង់ឬក៏ការដែលគេមិនអាចបំពេញកតាបកិច្ចហយីរបស់គាត់បានអញ្ចឹងនេះគឺដោយរំលឹកមាញ់វិញថាពេលវេលារបស់វាគឺអត់ចាំតែដល់ថ្ងៃរយៈហយីឬក៏សុខក្រោយសម្បាយ៉ាងហយីទេគឺពេលវេលាណាដែលគាត់ជួបបញ្ហានេះបើមុនថ្ងៃរយៈហយីមុនសម្បាយ៉ាងរយៈហយីក៏គាត់អាចសម្លេះបានដែរនេះគឺជាអ្វីដែលច្បាប់បានកំណត់មក
ដោយឡែកទីតាំងសម្រាប់ការសម្លេះដូចជាសម្រាប់ហាជីតមតុឬក៏ហាជីគិរនេះគឺនៅក្នុងសុនណះរបស់នប៊ីយើងមូហាម៉ាត់សាឡាមគឺបានរំលឹកប្រាប់ថាគឺគួរតែសម្លេះនៅតំបន់មីណាព្រោះតំបន់មីណាមិនតូចក៏តំបន់មីណាធំហើយការសម្លេះនេះគឺអាចថាយកឬក៏បើគាត់សម្លេះនៅផ្នែកណាមួយនៃតំបន់ហារ៉មតាមធម្មតាតំបន់ទឹកដីមក្កាវាមានតំបន់ហារ៉មមួយតំបន់ហារ៉មដែលមានព្រំប្រទល់ពិតប្រាកដអញ្ចឹងបើសិនជាគាត់មិនបានសម្លេះនៅមីណាទេតែគាត់សម្លេះនៅចំណុចណាមួយនៃតំបន់ហារ៉មឲ្យតែក្នុងបរិវេណនៃតំបន់ហារ៉មនោះក៏ការសម្លេះរបស់គាត់ត្រឹមត្រូវដែរអនុញ្ញាតផងដែរដូចគ្នាដែរការសម្លេះសัตว์ដោយសារការទីកន្លែងនៃការសម្លេះសัตว์ដោយសារតែការពីនៃទៅលើការបោះបង់ប្រការវយិតឬក៏គាត់ធ្វើនៅទង្វើដែលច្បាប់ហាមឃាត់គឺដាច់ខាតមិនអាចសម្លេះនៅកន្លែងណាក្រៅពីក្នុងតំបន់ហារ៉មទេមានន័យថាមិនអាចសម្លេះកន្លែងណាផ្សេងបានទេមាននៅក្នុងតំបន់ហារ៉មតែប៉ុណ្ណឹងលើកលែងតែការសម្លេះពេលវេលាឬក៏ទីកន្លែងនៃការសម្លេះសัตว์ដោយសារការរារាំងចំការធ្វើហយីរបស់គាត់មិនបានធ្វើហយីឬក៏ដល់ប្រការណាមួយដូចឈឺជាដាប់ជាគាត់អាចសម្លេះកន្លែងណាក៏បានដែរករណីនេះនេះករណីនេះជាដោយឡែកចំពោះការបួសវិញមានន័យថាសម្ពោះលទ្ធផលបុគ្គលដែលមិនមានលទ្ធភាពសម្រាប់សម្លេះសัตว์ទេដោយសារកំហុសរបស់គាត់ជាងគាត់អាចបួសវិញបួសគឺជាងគាត់បួសកន្លែងណាក៏បានដែរអត់បញ្ហាទេណាបួសកន្លែងណាក៏បានដែរហើយជាការសុណាត់នេះដូចដែលយើងបានរំលឹកមេរៀនមុនហើយគឺសុណាតឲ្យបួស3ថ្ងៃក្នុងពេលដែលគាត់ធ្វើហយីសម្រាប់ហយីគិរនឬហយីតមតុនេះហើយ7ថ្ងៃទៀតនៅពេលដែលគាត់វិលទៅផ្ទះវិញឬក៏ទៅភូមិស្រុករបស់គាត់វិញហើយក៏ជាការប្រសើរផងដែរនៅក្នុងការសម្លេះសัตว์នេះក៏3អ្នកហយីក៏បើសិនជាគាត់អាចហើយគាត់គេថាមិនតក់ស្លុតទេនោះគាត់គួរតែសម្លេះសัตว์ដោយខ្លួនឯងមានសัตว์ដែលគេវិន័យឬក៏សัตว์ដែលគាត់ត្រូវធ្វើដើម្បីបំពេញកាតព្វកិច្ចហយីរបស់គាត់នោះគឺត្រូវសម្លេះដោយខ្លួនឯងជាការមួយល្អតែបើសិននៅក្នុងករណីគាត់គ្មានលទ្ធភាពតាមរយៈនៃការមិនធ្លាប់ឬក៏ឃើញឈាមខ្លាចគាត់អាចគេហៅថាផ្ទេរសិទ្ធិរបស់គាត់ទៅលើអ្នកដែលជាអ្នកដែលអាចសម្លេះបានសម្លេះជំនួសឲ្យគាត់ដោយអ្វីដែលមិនតក់បងប្អូនដែលធ្វើហយីតាមតួកឡុំនេះគឺអ្នកខ្លះមិនដែលបានឃើញសัตว์ដែលខ្លួនសម្លេះទេក្រុមហ៊ុនជាអ្នកគ្រប់គ្រងឬក៏អ្នកដែលជាម្ចាស់ក្រុមហ៊ុននឹងជាអ្នកដែលគិតគូររៀបចំឲ្យទាំងអស់អញ្ចឹងមានន័យថាអាចបានករណីនេះឲ្យតែយើងបើកលឲ្យហើយអ៊ុលម៉ាក៏បានលើកឡើងនៅក្នុងឯកសារនេះផងដែរថាតើតើនឹងការសម្លេះសัตว์នេះបើជាសម្លេះរបស់ខ្លួនឯងគឺប្រសើរបំផុតហើយពេលសម្លេះនេះយើងអាចសូត្រថាបិស្មិលឡាអ៊ុលឡោហុមម៉ាហាザមីនកាវ៉ាឡាកានេះគឺជាការសូត្រចំណុចនៃការសូត្រមួយចំនួនដែលតើតើនឹងបញ្ហាការសម្លេះកូរបាននេះឯងនៅក្នុងមិស្អាឡាបន្ទាប់ទៀតនោះគឺតកតោនឹងបញ្ហាលក្ខខណ្ឌរបស់សត្វពាហនៈដែលត្រូវសម្លេះរឿងនេះមិនមែនជារឿងមួយថ្មីនៃការដែលយើងមិនដឹងទេប៉ុន្តែជាការដាស់តឿនរំលឹកគ្នាគឺលក្ខខណ្ឌនៃការសម្លេះកូរបានឬក៏សម្លេះសត្វតកតោនឹងការធ្វើហយីនេះក្តីឬក៏កូរបានក្តីឬក៏អាគីកោះក្តីនិយាយជារួមគឺមិនខុសគ្នាទេមានន័យថាដូចគ្នាលក្ខខណ្ឌរបស់វាគឺប្រភេទសត្វពាហនៈដែលត្រូវសម្លេះក្រៅពីនេះគឺសម្លេះអត់សះទេជាសត្វពាហនៈចំណុចនេះចង់សម្ដៅទៅលើដូចជាសត្វអន្តើគ្រប់ប្រភេទរបស់សត្វអន្តើគោឬក៏ក្របីប្រភេទរបស់វាឬក៏ជៀមឬក៏ពពែប្រភេទរបស់វាពពែនិងជៀមជាប្រភេទតែមួយ
លក្ខខណ្ឌទី2គឺសត្វនោះត្រូវតែជាសត្វដែលមិនមានចំណុចខ្វះខាតដែលនាំឲ្យច្បាប់ហាមក្នុងការសម្លេះពាក្យថាចំណុចខ្វះខាតដូចជាសត្វនឹងវាឈឺមានជំងឺនៅក្នុងខ្លួនសត្វនឹងវាមានគេថាពិការពីកំពីការហ្មងខូចទាំងស្រុងហ្មងភ្នែកមកគាត់មិនអាចមើលឃើញអីចឹងជាដើមឬក៏បាក់ជើងណាបាក់ជើងឬក៏ចាស់ជរាពេកធម្មតាសត្វទាំងអស់ដែលច្បាប់ត្រូវបានហាមតែទន់នឹងបញ្ហាការសម្លេះកូរ៉ូវែនឬក៏ការសម្លេះសត្វក្នុងពេលដែលទៅធ្វើហាយីដែលជាកតាបកិច្ចឬក៏ការសម្លេះអគិកោះនេះហេតុអីបានច្បាប់ហាមចំណុចរៀបរាប់បាញ់មិញដូចជាពីការឬក៏ខូចជើងឬក៏ចាស់ពេកឬក៏មានជំងឺដោយសារកាលណាសត្វនឹងដែលមានបញ្ហាទាំងអស់នេះគឺសត្វនឹងគឺសាច់របស់វាអត់ល្អទេដូចស្គមពេកទៅឈឺទៅពេកខ្លះធម្មតាសត្វដែលឈឺនឹងគឺត្រូវបានច្បាប់ហាមក្នុងការហូបព្រោះកាលណាវាឈឺវាអាចចម្លងមកមនុស្សអញ្ចឹងមិនចាត់ច្បាប់អ៊ីស្លាមបានការពារអំពីសុខភាពនេះគឺមិនអោយអ្នកដែលហូបសាច់សត្វដែលមានបញ្ហាទាំងអស់នេះទេចឹងកាលណាយើងជ្រើសរើសសត្វណាដែលច្បាប់ឲ្យចេញផុតពីអ្វីដែលចំណុចដែលច្បាប់ហាមគាត់មានន័យថាសត្វនឹងល្អទាំងសាច់ទាំងរូបរាងទាំងអីគឺល្អទាំងអស់អានោះគឺកាន់តែល្អកាន់តែសាច់ច្រើនគឺកាន់តែបានផលច្រើនធម្មតាវាអាចអ្នកដែលទទួលនឹងគឺបានចំណាយច្រើនមានន័យថាបើសិនជាវាធំទៅហើយវាល្អគ្រប់លក្ខណៈរបស់វាទៀតគឺអ្នកដែលទទួលនឹងគឺបានអាចស្រូបយកអ្នកដែលចំនួនរបស់អ្នកទទួលបានច្រើនអានេះគឺកាន់តែប្រសើរនេះកាន់តែប្រសើរហើយក៏តើទៅនឹងបញ្ហាលក្ខខណ្ឌទី3នៃការសម្រាប់ការសัตว์ពាហនៈដែលត្រូវសម្លេះគឺតើទៅនឹងបញ្ហាអាយុឆ្នាំរបស់វាចេះដូចជាសត្វអ៊ុនតាគឺត្រូវតែមានអាយុ5ឆ្នាំបានសម្លេះបានមានសម្លេះទៅសោះចឹងកាលណាវាចូលដល់អាយុទីឆ្នាំទី5គឺសម្លេះបានណាដល់ឡៃគូតលតាចូលឆ្នាំទី3មានន័យថាអាយុរបស់វាពេញគឺ2ឆ្នាំហើយចូលឆ្នាំទី3ចូលឆ្នាំទី3បានរយៈពេលប្រមាណកន្លះក៏អាចសម្លេះបានដែរដោយឡែកតទៅនឹងបញ្ហាសត្វពពែគឺអាយុវាចាប់ពី1ឆ្នាំឡើងដោយឡែកបើជាមអាចពី6ខែឡើងក៏បានដែរព្រោះជាមអាចឆាប់ធំជាងមៀតឆាប់ធំជាងពពែអញ្ចឹងមានន័យថាចាប់ពីអាយុ6ខែឡើងគឺអាចធ្វើបានតើបើជាការមួយប្រសើរបំផុតនោះគឺចាប់ពីអាយុ1ឆ្នាំឡើងទាំងអស់គ្នាបើជាយើងមានលទ្ធភាពណាហើយមានសัตว์គ្រប់គ្រាន់គឺចាប់ពី1ឆ្នាំឡើងដូចគ្នាទាំងជាមនុស្សទៅអានឹងកាន់តែពិសេសបំផុតចឹងនេះគឺជាប្រភេទសត្វដែលត្រូវសម្លេះទោះបីក្នុងពេលដែលសម្រាប់ការធ្វើអាយីក្តីឬក៏សម្លេះកូរ៉ូវែនក្តីគឺត្រូវតែមានលក្ខណៈទាំងអស់នេះហើយវាជាប្រភេទសត្វពាហនៈទាំងអស់នេះឯងក្រៅពីនោះគឺមិនអាចយកមកធ្វើឧទាហរណ៍ថាយកសត្វណាមួយផ្សេងពីសត្វពាហនៈដែលរៀបរាប់មិញនេះយកទៅមកធ្វើហើយចាត់ទុកថានោះជាកូរ៉ូវែនឬក៏នោះគឺជាសត្វដែលត្រូវសម្លេះក្នុងពេលដែលខ្លួនជាប់កាតព្វកិច្ចពាក់ព័ន្ធនឹងការធ្វើអាយីសោះទេគឺដាច់ខាតអត់ទេឧទាហរណ៍ថាសត្វសេះនៅក្នុងសាសនាអ៊ីស្លាមគឺយើងអាចហូបបានប៉ុន្តែមិនអាចយកសត្វសេះមកធ្វើកូរ៉ូវែនបានទេឬក៏យកសត្វសេះមកធ្វើអគិកោះបានទេឬក៏យកសត្វសេះសម្លេះសម្រាប់ហាយីតាមតុឬហាយីគីរ៉នបានទេមាននេះវាអត់សះសម្លេះស្របច្បាប់គឺយើងអាចហូបបានប៉ុន្តែឲ្យសះអត់សះទេដោយសារមិនមានភស្តុតាងពីច្បាប់របស់សាសនាអ៊ីស្លាមដែលកំណត់ថាប្រភេទសត្វសេះគឺជាប្រភេទសត្វដែលអាចសម្លេះក្នុងពេលធ្វើកូរ៉ូវែនឬក្នុងការសម្លេះសម្រាប់ការហាយីតាមតុឬហាយីគីរ៉ននោះទេដូច្នេះយើងធ្វើអ៊ីបាដនេះ
យោងទៅតាមផុសតាងដែលមានពីនបីយើងមហមសុសឡាមបន្តមកពីសហបត្តិរបស់លោកដែលជាគំរូសម្រាប់យើងថតចម្លងអ៊ីបាដាតពីពួកគេទាំងអស់គ្នា هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته